ែតែគាត់បើកជ្រុំបាយកឡានទៅផ្ទះសិនព្រោះយើងអញ្ចឹងនៅសល់បាទដោយសារដាច់ផ្លាក់លេខបាទដាច់ផ្លាក់លេខក៏បាទមកយកផ្លាក់លេខវិញបាទនោះម្ចាស់រថយន្តព្រោះយើងលំណែកចាំម៉ូតូនេះរស់របួសព្រោះយើងបាទរស់របួសបាទតាំងកាលតាម100ផ្លូវបាទតាមផ្លូវបាទ245កែងនឹងផ្លូវបាទ199ដល់នៅស្កាត់ទូហ្វាត់ទូហ្វាត់ព្រៃបាទខាត់បង្កោរីរីបំពេញគឺថាឥឡូវមានវត្តមានបាទមូលដ្ឋានក៏ចុះម្ដងចំណុចទីតាំងកាត់ហេតុនេះដែរព្រោះយើងបាទរបៃធ្វើការសម្រុបសម្រួលបាទភីគីសងខាងបាទព្រោះយើងបាទតាមពុំមានបឋមយើងមិនទាន់ដឹងថាម៉ូតូគាត់ជិះតាម100ផ្លូវណាបាទរថយន្តជិះតាម100ផ្លូវណាទេថាបុកគ្នាពេញម្ភងបណ្ដាលឲ្យរថយន្តនឹងបាទរុះកាងខាងមុខបាទនឹងស្លាកលេខតែម្ដងព្រោះយើងឥឡូវខាងចាំម៉ូតូកំពុងតែរងលំហបាទដេកអានេះអានេះពេញផ្លូវតែម្ដងបាទនេះបាទឥឡូវមកមើលផិតវារួមពីករណីសរាចរជាមួយយើងខ្ញុំជាក្រុមការងារផងដែរបាទនេះម៉ូតូបាទជន់ក្នុងគ្រោះបាទត្រៀមសង020ដែលបពាក់ផ្លាក់លេខកណ្ដាល 1AI បាទ 35-56 បាទនេះបាទបែកកបាំងឲ្យប្រយោជន៍បាទសុំ01បាទនេះបែកកបាំងឲ្យប្រយោជន៍បាទបែកកបាំងនឹងកាងខាងមុខស្គរបាទប្រិមនេះបាទបើកបាទបែកកបាំងបាទមិនធ្វើកាងខាងមុខគោហ្មងទេបាទបុកមួយរៀនបាទពេញហឹងប្រិយប្រិយយើងបាទនេះគាត់នៅបាទរងរបួសបាទកងដេកបាទនឹងកាឡានឹងផ្លូវនេះម្ដងប្រិយយើងបាទនេះបងមកដល់អីបងនេះបាទដៃជើងអីទៀតបាទក៏ត្រូវមកជើងជើងប្រិយយើងបាទត្រូវមកជើងខ្លួននេះបាទបាទនេះរថយន្តបាទលុយស៊ីបាទដល់330ឬក៏300ទេបងយើងបាទនេះរូបផ្លាក់លេខនៅបាទទីតាំងនេះផ្លាក់លេខដែលបំពាក់ផ្លាក់លេខយកភ្នំពេញ VAB បាទ2148បាទសារបុកនឹងរថយន្តនៅទីតាំងកន្លែងកាត់ហេតុទេតែសារបើកយន្តទៀះមកដល់បងយើងបាទបើកយន្តទៀះបងចៅយន្តនៅបាទទីតាំងកន្លែងកាត់ហេតុនេះទេបាទនៅណានឹងបងនៅផ្លូវមកទីតុងនៅផ្លូវមកទីតុងចិត្តតាមកោដែរបាទចិត្តតាមកោដែរបាទសាបុកហើយរូបផ្លាក់លេខរួយដល់ហ្នឹងបាទខ្ជិលបាទឥឡូវបកមកយកផ្លាក់លេខយកវិញបែកឡានយកទៅទុកផ្ទះហើយបុកហើយអត់ទុករថយន្តនៅហ្នឹងទៀតប្រយើងបាទបាទបុកហើយទុករថយន្តនៅហ្នឹងទៀតបើយកផ្ទះហើយបងបាទបើអត់ចូលទៅផ្ទះហើយអានោះបងប្រុសបាទពាក់អសនោះបាទជាម្ចាស់រថយន្តបាទលុយស៊ី330នេះប្រយើងនេះបាទរូបកាងរថយន្តនិងផ្លាក់លេខបាទលុយស៊ីបងលុយស៊ីបងមកសាច់ញាតិគាត់មែនបងបងឡើងលើផងទៅឡើងឡើងទៅអើជើងគាត់ឆ្លោះហើយមិនយ៉ាងម៉េចបងឆ្លោះហើយបាក់បងមើលស៊ូ4មើលបងមើលបងស៊ីស៊ូមើលបងចាអរគុណបងអរគុណដូចគ្នាហ្នឹងហើយបានបាទជួយខមមិននិងសៀបាទនិងខមមិនពីឡឡបាទគូវីដេអូបាទសាគាត់បកហើយគាត់យកបាទទទួលទៀតហើយអញ្ចឹងទៅសល់តែផ្លាក់លេខបាទនឹងបាទកាងកាមូនេះប្រយោជន៍បាទផ្លាក់កាមូនេះបាទ330ប្រយោជន៍បាទ
្លើងខៀវឬក៏ភ្លើងក្រហមបងអូខៀវដូចនេះបងកាត់ហេតអត់ទុករថយន្តនៅទីតាំងឡាយកាត់ហេតហ្នឹងបងបាទនេះចាស់រថយន្តបាទចាស់រថយន្តគាត់នៅហ្នឹងឯងប៉ុន្តែរថយន្តយកទុកផ្ទះគាត់ហើយយើងបងទទួលខុសត្រូវនៅក្នុងការហេតុពេលអីសងសំឡងឬក៏យ៉ាងណាបងបើទៅពេទ្យទឹកចិត្តមកជួយគាត់ចាអូបងមានទឹកចិត្តដែរជួយគាត់ដែរបងបាទបាទតែបើកំហុសមិនមែនទេថាក្នុងនេះអត់ខ្ញុំជួយបន្តែបងមានទឹកចិត្តជួយគាត់ដើម្បីឲ្យគាត់ជាបានរបស់គាត់អញ្ចឹងបងណាបាទតាមចិត្តស្ដាយទៅបច្ចុប្បន្នរបៀប 100% តែអ្វីឲ្យជាទឹកចិត្តអ្វីលើបានតាមពេទ្យមកបាទបាទអរគុណបងអរគុណបងចន់បងបាទខ្ញុំតែជួយទៅលើអូជីតាមរត់ផ្លូវផ្លាយយីតុងណាមកដែរជប់ហើយដាក់បីដើមភៀវបាទបាទគេតែខាងនោះស្ងាត់ខ្ញុំគាត់ចូលមកតិចតិចអូបាទបាទបាទជឿគំដៅរបស់ខ្ញុំឆ្លងកាត់ទៅហ្នឹងហើយបាទបាទបាទខ្ញុំឆ្លងមកតិចចឹងលឿនគាត់ប្រហែលទៅម្ដងមុខឡានខ្ញុំលៀងអូម៉ូតូមកណាវិញបងម៉ូតូមកណាខាងវិញមកត្រង់ឡានអូអូខេហើយលឿនលឿនបាទបាទបាទលឿននេះខ្ញុំក៏អត់ដឹងដែរគាត់មកដល់មុខឡានខ្ញុំពេលណាព្រោះលឿនវាលឿនពេកខ្ញុំបានជឿជឿអញ្ចឹងបងបាត់ចូលមកផ្លូវ199នេះមកណាខ្ញុំស្មានតែគាត់គិតគាត់អត់ឡានរបស់ខ្ញុំឡានខ្ញុំវាយឺនមែនតើបាទបងបាទខ្ញុំចាប់ប្រាំងដាក់ជាប់នៅកណ្ដាលនេះបាទបាទបាទគាត់គិតអត់គាត់វាទឹះអាឡានឡានអូគាត់ដាច់ទឹកកាងដៃដៃនៅបាទហ្នឹងទេផ្លាក់ដែរខ្ញុំបានរបូតផ្លាក់ដែរអូខេអូខេបងបងពេញដំណឹងមិនមែនអញ្ចឹងទេបាទបាទឃើញបងជំនាញហ្នឹងបងជំនាញម៉ូតូបាទបានដោះស្រាយយ៉ាងម៉េចទៅបងតាមអស់ឫសាយរបស់តាមខ្ញុំទៅដល់ឲ្យតែជួយជួយគាត់បានជួយថាបានទឹកចិត្តអូបាទបាទទឹកចិត្តបាទអូខេអូខេបងណាអរគុណបាទបាទបាទឲ្យខោអីគាត់គេគាត់បាទលើទៅបាទតាមខ្ញុំចិត្តខ្ញុំអត់មានកំហុសទេបាទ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 ប្រូតបងប្រុសជាម្ចាស់រថយន្តនៅថាផ្ទះគាត់នៅក្បែរហ្នឹងដែរបាទនៅចិត្តហ្នឹងទេបាទអញ្ចឹងគាត់ក៏បុកហើយក៏យកឡានទៅទុកសិនចាំមកដោះស្រាយវិញបាទគាត់មានចិត្តទេបាទនៅថាបុកហើយគាត់ឈើញញ៉ៃបាទយកឡានទៅទុកផ្ទះសិននៅថាបាទផ្ទះគាត់នៅក្បែរហ្នឹងបាទតែហ្នឹងអញ្ចឹងគាត់យកឡានទៅទុកបាទដើម្បីមកដោះស្រាយជាមួយខាងជនរងគ្រោះបាទនេះបាទហ្នឹងហើយប្រិមិត្តបាទមកកាត់ហេតុបាទរថយន្តគាត់បាទលុយស៊ីបាទ303គាត់បើកតាមម្ដងផ្លូវមកស៊ីស្ទង់បាទពីស្ទប់បាទចេញឡានមកវិញបាទបន្តជិះឡានមកវិញដល់ផ្លូវបាទ199ហ្នឹងបាទគាត់ថាកបត់ចូលបាទនេះបាទចូលផ្លូវបាទ199ហ្នឹងថាមានម៉ូតូបាទត្រីមសងបាទជីដោយបាទបងប្រុសម្នាក់នេះបាទគាត់បើកបច្រាស់ទិសគ្នាបាទតាមដល់ផ្លូវមកស៊ីតុងដែរបាទពីស្ទប់ពេទ្យចិនមកវិញគាត់ថាបើកលឿនតែម្ដងបាទបើកលឿនតែម្ដងខ្លាចស្ទប់លោតទាន់ណាបាទអញ្ចឹងក៏បុកបាទចោលជំហៀងបាទម៉ូតូបណ្ដាលឲ្យដាច់ផ្លាក់លេខបាទបុកជំហៀងទេអញ្ចឹងបណ្ដាលឲ្យរងរបួសបាទដូចជាម្ដងដែរឆ្លោះជើងឲ្យម្ដងម្ដងឯងបាទឲ្យរងចាំបាទឡានពេទ្យបាទយកទៅបាទយកទៅស្គ្រប់វិញយើងបងប្រាប់បងពុកគាត់មែនបងបងពុកគាត់មែនបងអ่ะបងពុកគាត់មែនអូបាទនេះពុកបោះបាទជន់គ្រោះនៅយើងបាទឥឡូវមើលកូនហើយបាទឥឡូវរੂចាំឡានពេទ្យបាទបានមកទៅគាត់ដោយសារគាត់លឿនហើយបុកចោលជំហៀងបាទដោយសារអត់បុកចោលពេញជំហឹងទេបុកចោលជំហៀងបាទដាក់ឲ្យបាទបាទបាក់កម្បាំងមកខាងទៅបាក់បាក់មកខាងបាទបាក់កម្បាំងមកខាងហើយបាទគៀដាច់ផ្លាក់លេខតែម្ដងបាទ
ដាក់ឡើងចាស់រយន្តគឺគាត់បាទទំនួលគាត់ត្រូវដែរបាទគាត់ចេញថ្លៃអីបាទមើលបាទចាក់ឆ្នាំចាក់អីដែរបាទគាត់មិនបាទមិនថាមិនទំនួលគាត់ត្រូវទេបាទគាត់មិនគាត់ត្រូវដែរបើញ៉ៃទីតែនេះសាចាស់ឡានគាត់ទំនួលខុសត្រូវមើលមើលដែរបាច់បកែកគ្នាញ៉ៃញ៉ៃនេះបាទសាខ្លាចបើចាស់ឡានគាត់អត់មានទំនួលខុសត្រូវទេខ្លាចបាទចាំបកែកបាទសាចាស់ឡានគាត់នៅទំនួលខុសត្រូវដែរបាទចេញខ្លាចឆ្នាំអីដែរអត់អីទេបាទបាទអត់មានបញ្ហាទេបើគាត់ថាបាទខ្ញុំបានបញ្ជាក់មកមុនចឹងបាទរយន្តបាទលុយស៊ី330នេះគាត់បើកបាទតាមដោយផ្លូវម៉ៅស៊ីតុងហ្នឹងហៅផ្លូវ245ហ្នឹងបាទពីបាទស្តុកចិនឡាមកវិញបាទតំណែងម៉ូតូគាត់បើកមកពីស្តុកពេតចិនបាទបញ្ជាក់ទិញគ្នាសាំដល់ចំណុចស្តុកហ្នឹងឡានហ្នឹងបត់ចូលផ្លូវបាទ194បាទ194បាទក៏ម៉ូតូលឿនមកដល់បុកចន់ចំហៀងតែម្ដងបាទបណ្ដាលឲ្យដួលបាទរងរបួសបាទស្គាក់បាទគឺវាបាទថានភាពមិនបាក់ដល់នេះចឹងទេគាត់ថាឆ្លោះតិចតួចទៅយើងបាទដួលទៅឆ្លោះតិចតួចបាទនិយាយត្រូវបងបាទអរគុណអរគុណអូនេះឡានពេតមកហ្នឹងហើយអត់មែនទេណាមែនឡានពេតផងអូតាអត់មកយោចឹងអើយបាទឡានពេតយូរមែនទេណានេះចិត្តពេតរ៉ូស៊ីចិត្តបាទពេលលោកសងនេះបើយើងបាទពេលរ៉ូស៊ីចិត្តជាងបាទនេះលើមុខនេះពេលរ៉ូស៊ីបាទនេះបាទបុកធំពេលរ៉ូស៊ីតែម្ដងបាទនោះរៀងយូរដល់ហើយបាទបាទនេះគឺពងអាយ៉ាស់យោយ៉ាស់យោយនៅនេះបាទនេះបាទពងអាយ៉ាស់យោយនៅនេះបាទវាទួលទៅបាទវាបោកត្រូវស្គៀបរបស់យើងបាទតែបណ្ដាលឲ្យបាទឈឺបាទកាលនេះបាទខាងម្ចាស់រថយន្តហ្នឹងគាត់បុកភ្លៀងគាត់បាទយករថយន្តទៅទុកផ្ទះសិនហើយគាត់មកបាទទំនួលខុសត្រូវវិញបាទមកនិយាយបាទចរចាជាមួយខាងជននៅគ្រូវិញហើយគាត់ក៏បាទព្រមបាទបាទចេញថ្លៃសំណងថ្លៃកាចាក់ឆ្នាំចាក់អីដល់ចរជននៅគ្រូដែរគាត់មិនបាទមិនថាមិនទំនួលខុសត្រូវបាទគាត់ទំនួលខុសត្រូវដែរបាទព្រមយើងបាទកាលនេះបាទអញ្ចឹងគូមិនបាច់ប្រកែកគ្នាអ្វីថ្ងៃដែរបាទយើងសម្រាប់នោះនេះទៅដោយសារខាងពីគីរថយន្តហ្នឹងគាត់បាទមិនបាទថាប្រកែកយកឈ្នះយកចាញ់ទេបាទគាត់បាទព្រមបាទទៀនទាបាទចេញបាទឆ្លៃឆ្នាំលេអញ្ចឹងព្រោះយើងបាទចេញឆ្លៃឆ្នាំអីមើលខាងបាទជួនលោកគ្រូចាំចាក់ស្ដែងបាទគាត់មានចិត្តដែរទេព្រោះយើងបាទបាទឥឡូវរងចាំឡានពេតយូរមែនទែនបាទរងចាំឡានពេតយូរមែនទែនបាទតេតងនៅយូរដែរហើយបាទ
បាទទីតាំងនេះកាលណាមកដល់ផ្លូវបាទម៉ៅស៊ីតុងបាទហើយដល់ផ្លូវ245ប្រយើងដែលនៅបាទកែងនឹងផ្លូវបាទ199ដែលនៅបាទស្កាត់ទួលស្វាយព្រៃបាទខណ្ឌបង្កងរាជធានីភ្នំពេញបាទអញ្ចឹងសំណងពរបងប្អូនយើងបាទបងសូមមេត្តាបាទគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទបងសូមជាអសិស្រ័យគ្នាបាទបងសូមគ្រប់ច្បាប់ចរាចរណ៍នឹងភ្លើងផ្លាកចរាចរណ៍ទើបមិនមានចរាចរណ៍នេះកើតឡើងបាទមួយទៀតដែរបាទបងកុំប្រសាគ្រឿងស្វឹងបាទស្វឹងសូមបងបងបាទបងសូមបងបងបាទហើយសាបងបងបានមិនគ្រប់ច្បាប់បាទបងបងមិនជាអសិស្រ័យគ្នាអញ្ចឹងហើយបាទចរាចរណ៍កើតឡើងជារឿងរាល់ថ្ងៃសាបងបងយើងបាទបងនៅការធ្វើប្រហែសបាទច្រើនបាទបាទបងប្រសាគ្រឿងស្វឹងច្រើនបាទអញ្ចឹងកណីស្រាចោរាល់ថ្ងៃវាចឹងឯងបាទអញ្ចឹងក្នុងពោះបងប្អូនយើងបាទបងសូមតាប្រុងប្រយ័ត្នខ្ពស់ទាំងអស់គ្នាទៅបាទបាទនៅសាស្តុបនេះអត់មានផ្លូវបត់ផ្លេតទេប្រយើងបាទផ្លូវត្រង់ដូចគ្នាបាទអញ្ចឹងយើងបត់ទៅមើលបាទអាចជាស្រ័យគ្នាទៅបាទសាស្តុបហ្នឹងគាត់ធ្វើអត់មានបាទសម្រាប់បត់ឆ្វេងបត់ស្ដាំអញ្ចឹងណាបាទមានតែភ្លើងបាទបាទទៅមកទេបាទគាត់អត់មានធ្វើសញ្ញាព្រួយសម្រាប់បត់អីទេបាទស្តុបខ្លះអញ្ចឹងឯងបាទដូចស្តុបបាទនៅផ្សារទូកអញ្ចឹងអូផ្សារទូកបាទនៅផ្សារដាំកោបាទបាទសុខផ្សារដាំកោអញ្ចឹងមកមានតែផ្លូវទៅនៅមកបាទអាចទៅវិបាកដែរបាទបើសាបើសាចាំយកហ៎បងមើលដល់330 300មិនចឹងទេបងដាក់កង់3ទេបងបងឯងបានពេលយូរចឹងអើឥឡូវរងចាំដល់ឡានពេទ្យទេតែភីគីសងខាងគាត់បាទត្រូវរើសនេះហើយដោយសារខាងបាទភីគីខាងរយន្តបាទគាត់មានមនុស្សខុសត្រូវទេបាទគាត់ចេញថ្លៃបាទបាទឆ្នាំថ្លៃអីដែរទេបាទបងពុកថាដាច់ផ្លាក់លេខតែម្ដងយើងបងថាមែនបាទថាដាច់ផ្លាក់លេខបាទធម្មតាទេបាទបាទកាលនេះគាត់បាទມັນប្រកែកបាទយកឆ្នាំចាញ់ទេសាខាពីគេខាងរថយន្តហ្នឹងគាត់បាទមានទំនួលខុសត្រូវទេបាទគាត់ចេញថ្លៃឆ្នាំថ្លៃអីដែរមើលការចេះស្ដែងដែរប្រហែលយើងបាទហ្នឹងហើយបាទដោយសារគាត់ខុសបន្តិចក៏សារបុកឲ្យគាត់យកឡានបាទទុកផ្ទះសិនបាទសារផ្ទះគាត់នៅចិត្តនេះទេបាទនៅចិត្តនេះទេបាទចឹងក៏បកយកឡានទុកសិនបាទខ្លាចបងយើងផ្សាយឡានផ្សាយហ្នឹងនៅផ្សាយដដែលបាទនៅផ្សាយនៅផ្លាក់លេខបាទបាទទីតាំងកែឡានតែមកដល់ផ្លូវបាទបាទម៉ៅសិតុងប្រយើងម៉ៅសិតុងហើយដល់ផ្លូវ245បាទនេះបាទផ្លូវម៉ៅសិតុងបាទបាទហើយផ្លូវ245កែងនឹង199នៅបាទស្កាត់ទួលស្វាយព្រៃបាទខណ្ឌបឹងកងរាជធានីភ្នំពេញដល់ប្រយើងបាទអញ្ចឹងជាចុងក្រោយហ្នឹងទៅនៅពរប្រយើងបាទបងសូមតាមប្រុងប្រយ័ត្នពួកអ្នកគ្នាបាទបងសូមរួចច្បាប់ប្រជាចរនៅភ្លើងប្រជាចរទើបមានសារាចរនៅកាលឡើងបាទមួយតែដែរបាទបងកុំសាគ្រឿងស្វឹងបាទស្វឹងសូមបាទបងបាទបងសូមបាទបងប្រយើងបាទអរគុណព្រមិត្តគណៈបេនីខ្ញុំបាទបាទជុំខាងងារបាទទ្វីរបស់សូមបិទបញ្ចប់កាលឡើយតែប៉ុណ្ណេះប្រយើងបាទមុននឹងបញ្ចប់ក៏ក្រែអំណរគុណដល់ប្រិមដែរយំគ្រប់គ្រងរកការផ្សាយផ្ទាល់ពីអង្គភាសាពលមានសូមមួយទវិអនឡាញផងដែរហើយខ្ញុំសូមអធិស្ឋានផងដែរខ្ញុំមកថែបាយទៅមានពាក្យសម្ដីណាលូលូបាក់ខាត់ណាំសំរុំសូមអធិស្ឋានដល់ពុកម៉ែបងប្អូននិងប្រិមគុំមិនឋានផងដែរបាទគណៈវិធិខ្ញុំបាទសូមអរគុណនិងសូមគោរពលា